ត្តព្រះវិហារប្រារព្ធទិវាអតីតយុទ្ធជនលើកទី19និងសម្ពោធអគារទីស្នាក់ការសមាគមអតីតយុទ្ធជនថ្មីតម្លៃជាង$10,000អាយដាមគតិសង្ឃហបណ្ឌិតគុណគឹមទេសរដ្ឋមន្ត្រីអនុប្រធាននិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជានៅព្រឹកថ្ងៃទី6ខែឧសភាឆ្នាំ2026នេះបានអញ្ជើញជាអធិបតីក្នុងពិធីអបអរសាទរខួបលើកទី19ទិវាអតីតយុទ្ធជននិងនិវត្តជនកម្ពុជា12ឧសភា2026និងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការអគារទីស្នាក់ការសមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាខេត្តព្រះវិហារស្ថិតនៅភូមិភារកិច្ចសង្កាត់ប៉ាល់ហាលក្រុងព្រះវិហារយោងតាមរបាយការណ៍របស់ឧត្តមសេនីយ៍តូសួរសុកតារាស្នងការនៃស្នងការដ្ឋាននគរបាលខេត្តនិងជាអនុប្រធានប្រចាំការសមាគមអតីតយុទ្ធជននិងនិវត្តជនខេត្តព្រះវិហារបានឲ្យដឹងថាអគារទីស្នាក់ការថ្មីនេះបានបញ្ចុះបឋមសិលាសាងសង់កាលពីថ្ងៃទី21ខែមិថុនាឆ្នាំ2024និងបានបញ្ចប់ការសាងសង់ជាស្ថាពរនៅថ្ងៃទី7ខែកក្កដាឆ្នាំ2025អគារនេះមានទំហំ618.8ម៉ែត្រការ៉េផ្ទុកទៅដោយបន្ទប់បំពេញការងារចំនួន9បន្ទប់ដោយសាងសង់នៅលើផ្ទៃដីសរុបទំហំ85,000ម៉ែត្រការ៉េគម្រោងសាងសង់នេះបានប្រើប្រាស់ថវិកាសរុបចំនួន$11,500អាមេរិកដែលក្នុងនោះចំណាយលើការសាងសង់សំណង់អគារអស់$81,500និងចំណាយលើការបំពាក់គ្រឿងបរិក្ខារនិងឧបករណ៍ការងារផ្សេងៗអស់$20,000ក្នុងឱកាសនោះដែរអាយដាមគឹមរដ្ឋីអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានសមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាខេត្តព្រះវិហារបានអានសាលីខិនរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាផ្ញើជូនបងប្អូនអតីតយុទ្ធជននិងនិវត្តជនកម្ពុជាក្នុងឱកាសខួបលើកទី19នេះសាលិខិតបានគូបញ្ជាក់ថាថ្ងៃទី12ខែឧសភាឆ្នាំ2026គឺជាទិវាប្រវត្តិសាស្ត្រប្រកបដោយមោទនភាពបំផុតដែលបងប្អូនអតីតយុទ្ធជននិវត្តជននិងប្រជាពលរដ្ឋនៅទូទាំងប្រទេសបានរួមគ្នាប្រារព្ធឡើងក្នុងគោលបំណងលើកដំកើងវីរភាពដ៏អង់អាចក្លាហាននិងគុណបំណាច់ដ៏ធំធេងរបស់វីរយុទ្ធជនយុទ្ធនារីនិងនិវត្តជនដែលបានធ្វើការពលិកម្មបូជាសាច់ស្រស់ឈាមស្រស់ដើម្បីបុព្វហេតុជាតិមាតុភូមិនិងប្រជាជនពលិកម្មប្រកបដោយស្មារតីស្នេហាជាតិដ៏ឧត្តមឧត្តមនេះបានរួមចំណែកយ៉ាងសំខាន់ក្នុងការការពារបូរណភាពទឹកដីការកសាងសុខសន្តិភាពស្ថិរភាពសង្គមនិងការអភិវឌ្ឍសេដ្ឋកិច្ចជាតិឲ្យមានការរីកចម្រើនដូចសពថ្ងៃមានប្រសាសន៍សំណេះសំណាលក្នុងឱកាសនោះអាយដាមគតិសង្ឃហបណ្ឌិតគុណគឹមបានសម្ដែងនូវការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះគណៈកម្មាធិការសមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាខេត្តព្រះវិហារគ្រប់ជាន់ថ្នាក់ដែលបានខិតខំប្រឹងប្រែងបំពេញតួនាទីភារកិច្ចរបស់ខ្លួនប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់រហូតសម្រេចបានសមិទ្ធផលគួរជាទីមោទនៈពិសេសគឺការលេចចេញជារូបរាងឡើងនៅអគារទីស្នាក់ការដ៏ថ្មីស្រឡាងនាពេលនេះទន្ទឹមនឹងនេះអាយដាមទេសរដ្ឋមន្ត្រីក៏បានផ្ដល់ការណែនាំដល់គណៈកម្មាធិការសមាគមខេត្តត្រូវរៀបចំចាត់ចែងរចនាសម្ព័ន្ធការងារឲ្យបានច្បាស់លាស់ដោយត្រូវចាត់ឲ្យមានសមាជិកប្រចាំការនៅទីស្នាក់ការថ្មីនេះជាប្រចាំដើម្បីងាយស្រួលក្នុងការទទួលស្វាគមន៍សម្របសម្រួលនិងដោះស្រាយរាល់បញ្ហាលំបាកនានាជូនដល់បងប្អូនសមាជិកសមាគមអតីតយុទ្ធជននិងនិវត្តជនរបស់យើងឲ្យបានទាន់ពេលវេលាបន្ថែមលើនេះអាយដាមបានសង្កត់ធ្ងន់លើការងារគ្រប់គ្រងទិន្នន័យដោយត្រូវរៀបចំចងក្រងប្រវត្តិរូបសង្ខេបរបស់សមាជិកម្នាក់ៗឲ្យបានល្អិតល្អន់ត្រឹមត្រូវដើម្បីធានាបាននូវការផ្ដល់សេវាគាំពារសង្គមឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់